ថ្ងៃនេះចង់បង្ហាញអំពីដើមប័រដែលខ្ញុំដាំបានរយៈពេលប្រហែលជា6ខែប័រនេះបានដាំរយៈពេល6ខែកន្លងមកហើយហើយបងប្អូនឃើញស្រាប់ហើយប្រហែលជាមិនអន់ពេកទេគឺខ្ញុំបានពូនគល់បែបនេះហើយខែប្រាំងក្នុងខែប្រាំងហ្នឹងគឺដោយសារខ្វះការទឹកអញ្ចឹងខ្ញុំ បានដឹកទឹកមកស្រោចវាមួយទឹកម្ដងមួយទឹកម្ដងដើម្បីគ្រាន់តែទប់ទល់ដើម្បីកុំឲ្យវាងាប់តែប៉ុណ្្នឹងឯងគាត់ថាឲ្យវាគ្រប់គ្រាន់គឺវាអត់គ្រប់គ្រាន់ទេស្រោចមួយទឹកហ្នឹងប្រហែលជា5ទៅ6លីត្រទេដើម្បីគ្រាន់តែទប់ឲ្យវារស់ឥឡូវនេះបានធ្លាក់ភ្លៀងគ្រាន់បើហើយហើយបងខូនឃើញហើយវាចាប់ផ្ដើមលាស់ស្លឹកមកហើយហើយខ្ញុំបានដាំស្លឹកក្បែរក្បែរនេះដែរដើម្បីឲ្យវាផ្សាច់វាបានផ្លែខ្លះអញ្ចឹងប័រនេះគឺពូជ Hass Avocado ជាពូជដែលមានរសជាតិឆ្ងាញ់តម្លៃលក់ថ្លៃផ្លែវានៅលើទីផ្សារអញ្ចឹងអឺដើមនេះគឺបន្ទាប់ពីដាំបានរយៈពេល6ខែវាមានចេញផ្កាម្ដងហើយវាមានចេញផ្កាប៉ុន្តែវាអត់កាន់ផ្លែទេ ដោយសារតែដើមវានៅតូចហើយទឹកអត់គ្រប់គ្រាន់គឺវាចេញផ្កាកាលពីខែ2និងខែ1ចេញផ្កាម្ដងចេញផ្កាស្ទើរគ្រប់ដើមក្នុងចំណោមប័រដែលខ្ញុំដាំប្រហែលជាជាង100ដើមនេះអញ្ចឹងថាផ្លែមានឬមិនមានយើងចាំមើលទាំងអស់គ្នានៅក្នុងរយៈពេលប្រហែលជាមួយឆ្នាំកន្លះឬក៏2ឆ្នាំក្រោយតើប័រវាអាចដាំបានផ្លែដែរឬក៏អត់នៅក្នុងទឹកដីខេត្តសៀមរាបនៅស្រុកបារិនតែមានសីតុណ្ហភាពក៏មិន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 ធម្មតាដែរគឺក្តៅខ្លាំងជាពិសេសនៅខែ4ខែ5ហ្នឹងអញ្ចឹងយើងចាំមើលទាំងអស់គ្នាតើវាចេញជាលទ្ធផលដែរឬក៏យ៉ាងណាវាបានផ្លែផ្កាឬក៏វាគ្រាន់តែមានដើមយើងចាំមើលទាំងអស់គ្នាហើយខ្ញុំនឹង ថតវីដេអូបង្ហាញនៅពេលបន្តបន្តទៀតដើម្បីឲ្យយើងទាំងអស់គ្នាបានតាមដានថាតើវាវិវត្តទៅជាយ៉ាងណាដើមប័រដែលខ្ញុំដាំនេះអញ្ចឹងបើបងបងប្អូនចង់ទទួលបានវីដេអូជាបន្តបន្ទាប់សូម Subscribe នៅលើ YouTube ផងតែខ្ញុំផុសនៅក្នុង YouTube ដើម្បីចែកជូនបងប្អូនមើលមានអីទេអរគុណច្រើនមានតែប៉ុណ្ណឹងការណែនាំខ្លះៗអំពីប័រដែលដាំនៅក្នុងខេត្តសៀមរាបហើយជាពូជដែលល្អគឺពូជ Hass Avocado ហើយខ្ញុំមានពូជពីរបីផ្សេងទៀតដូចជាពូជ Pinkerton ពូជ Rich ជាពូជដែលល្អទាំងអស់ហើយខ្ញុំក៏មានផ្គត់ផ្គង់កូនប័រដែរបើសិនជាបងប្អូនត្រូវការគឺកូនប័រកាត់តមែកមិនមែនជាកូនប័របដោះពីគ្រាប់ទេទាំងអស់នេះគឺជាប័រដែលខ្ញុំដាំពីកាត់តមែកទាំងអស់បងប្អូនមើលមើលម្ដងទៀតនៅខាងនេះអានេះគឺជាពូជអឺ Pinkerton ជាពូជដែលមានផ្លែវែងផ្លែវែងផ្លែត្រវែងបងប្អូនឃើញទេមិនអន់ទេដោយសារខ្ញុំខានបាញ់ថ្នាំមករយៈអញ្ចឹងហើយបានជាមេស៊ីហើយបន្ទាប់ពីប្រហែលថ្ងៃមុនហ្នឹងខ្ញុំបានបាញ់បងប្អូនមើលគឺវាអត់មានមេស៊ីទៀតទេនៅកន្លែងខ្ញុំហ្នឹងនិយាយមែនវាស្បូរសត្វល្អិតសត្វដែលស៊ីស្លឹកដាំអីក៏ស៊ីដែរហើយខ្ញុំបានពូនគល់ដោយបងប្អូនឃើញស្រាប់ហើយពូនគល់ហើយខ្ញុំដាក់ច្បើងរុំព័ទ្ធជុំវិញក្របដើម្បីឲ្យវាត្រជាក់គល់ហើយដើម្បីកុំឲ្យយើងស្រោចទៅវាឆាប់ស្ងួតគល់ណាអញ្ចឹងក្របអញ្ចឹងវាអាចរក្សាសំណើមបានយូរក្នុងមួយអាទិត្យក្រោយម្ដងវាអាចនៅសំណើមបានគួរសមបានមករស់មករស់វាមិនជាជោគជាំពេកទេគឺវាសើមបានមករស់មករស់វាអត់គ្រប់គ្រាន់ទេដោយសារទឹកខ្ញុំវាមិនសូវសម្បូរអញ្ចឹងការពូនគល់ហ្នឹងគឺវាជួយបានច្រើនមែនទែនជួយឲ្យបើយើងអឺមានសំណើមគ្រប់គ្រប់ពេលមិនក្តៅគល់ខ្លាំងទោះបីខែប្រាំងក៏ដោយថ្ងៃក្តៅខ្លាំងក៏ដោយសីតុណ្ហភាពនៅបនហ្នឹងគឺមិនមិនមិនតិចទេគឺប្រហែលជា38ទៅ40ដែរអតិបរមានឹងក្តៅខ្លាំងមែនទែន។